ពុកម៉ែអ៊ំពូមីងស្រោចដំណាំក្បែរផ្ទះស្រោចដំណាំស្រោចអឺបន្លែបាទពុកម៉ែអ៊ំពូមីងអើយផ្កានេះផ្កាអង្គាដីផ្កាអង្គាដីអឺមានពណ៌សពណ៌ផ្កាឈូកបាទផ្កាអង្គាដីបាទផ្កាអង្គាដីនេះបើយើងអាចយកទៅគឺថាធ្វើបន្លែបាទស្លសម្លកកូសម្លប្រហើរបានបាទបេះបន្លែធ្វើនឹងខ្វះបន្លែមានតែក្បែរក្បែរផ្ទះហ្នឹងឯងពុកម៉ែអ៊ំពូមីងបាទបងប្អូនណាដែលគាត់ចូលចិត្តដាំដំណាំក្បែរក្បែរផ្ទះក្រោយផ្ទះដូចខ្ញុំបងប្អូនបាទ ដាំទៅយើងបានគ្រាន់បេះបន្លែធម្មជាតិបាទយើងដាំខ្លួនឯងវាអត់មានជាតិគីមីពុកម៉ែបងប្អូននេះបេះផ្កាបាទផ្កាគីដីបាទផ្កាគីដីយកស្លប្រហើរឬក៏ស្លកកូបានបងប្អូនពុកម៉ែពូមីងល្អណាស់ផ្កាវាបាទពុកម៉ែអ៊ំពូមីងបាទបាទយើងដាំទៅពុកម៉ែបងប្អូនដំណាំក្បែរក្បែរផ្ទះក្រោយផ្ទះបាទយើងអាចខ្វះខាតយើងបេះបន្លែក្បែរក្បែរផ្ទះយើងយកមកធ្វើម្ហូបបានបាទបានម្ដងពីរដងឬក៏យើងអត់លុយទៅផ្សារយើងអាចសន្សំបន្លែដែលយើងបានដាំក្បែរក្បែរផ្ទះអាចក្បែរផ្ទះហ្នឹងយកមក ស្លបានបាទរួចមកពេលបងប្អូនបាទបាទបងប្អូនទំនេរពីការងារបាទយើងដាំបន្លែទៅបាទផ្កាអង្គាដីនេះស្អាតណាស់បងប្អូនអើយស្អាតបាទមានពណ៌សមានពណ៌ក្រហមបាទពណ៌ស្វាយនេះមិនមែនទេបាទអានឹងផ្កាផ្សេងទេបាទបងប្អូនអរគុណយើងដាំខ្លួនឯងយើងកាត់បន្ថយថវិការបស់យើងបងប្អូនបាទហើយនឹងអត់មានជាតិគីមីផងដែរបងប្អូនបាទអរគុណច្រើនបងប្អូន។